ខ្ញុំថាទៅលេងភ្នំត្បែងរីសតដើម្បីថតរូបព្រោះខ្ញុំឃើញកន្លែងហ្នឹងមានកន្លែងថតរូបស្អាតៗខ្លាំងមែនទែនដល់ពេលទៅដល់មេឃអត់អំណោយផលទល់តែសោះមេឃភ្លៀងរហូតខ្ញុំថតរូបអត់កើតទេដល់ពេលមកដល់ផ្ទះមើលវីដេអូដែលបានថតទើបបាននឹកឃើញថាអឺខ្ញុំមានបទចម្រៀងមួយបទដែលខ្ញុំបានតែងចប់រួចរាល់ទៅហើយប៉ុន្តែមិនទាន់មានលុយថត MV អញ្ចឹងសាកដាក់ជាមួយនឹងវីដេអូដែលខ្ញុំបានថតនៅភ្នំត្បែងរីសតស៊ីគ្នាមែនទែន ថ្ងៃលិចបាំងភ្នំរីយំសឹមប្រាប់ខ្ញុំថាពេលនេះរូបស្រស់ជីវ៉ាអូនមានស្នេហាថ្មីចោលខ្ញុំហើយបងជាអ្នកដើមគេអ្នកបានអូនពីមកាយបងក៏មិនយល់សោះឡើយព្រះហីអើយអ្នកជាសង្ស័យបារមីភ្នំត្បែងកុនលែងធ្លាប់ស្បន់សញ្ចារៀនចប់យើងនឹងរៀបការអូនសន្យាថាចាំតែបងវត្តថ្មបីដង ខ្ញុំពិតជាមិនយល់ខ្លួនឯងទៅតែសោះថាជាតិមុនខ្ញុំបានសាងកម្មពីអ្វីបានជាជាតិនេះខ្ញុំកើតមកសង្ហាហើយមានទេពកោសលច្រើនមែនទែនចេះតែងចម្រៀងចេះច្រៀងអីទៀតគឺថាខ្ញុំមិនដឹងថាខ្ញុំបានធ្វើអីទេពីជាតិមុនបើសួរថាបទចម្រៀងនឹងព្រោះអត់ខ្ញុំមិនបាច់សួរបងប្អូនទេខ្ញុំដឹងថាបងប្អូនគាត់ឆ្លើយថាព្រោះហើយ នេះcameraman របស់យើងទិញបច្ឆារាប់មកវា បទចម្រៀងមួយបទនេះគឺខ្ញុំតែងចប់តាមពី2022មកម្លេះប៉ុន្តែដោយសារតែគ្មានលុយថត MV ផងហើយរវល់ផងទើបចេះតែមិនទាន់បានថតបន្ទាប់ពីចេញវីដេអូនេះទៅបើសិនជាខាងភ្នំត្បែង Resort គាត់ sponsor ឲ្យអូមិនដឹងជាសប្បាយចិត្តយ៉ាងម៉េចទេខ្ញុំទទួលដៃពីរតែម្ដង មិញរាំងសប្បាយចិត្តដែរដោយសារតែជួបមួយបងប្អូនគាត់ស្គាល់អីចឹងណាគាត់ថាអឺបងនៅក្នុងអត់សូវសង្ហាទេនៅក្រៅសង្ហាឯងនេះមិញបើសិនតែមានលុយអីមិញឲ្យបាត់អីតែចៃដន្យអីមនុស្សវាក្រដែរចឹងអត់មានលុយឲ្យចាំកាមេរ៉ាយូរពេកម៉ែឥឡូវល្ងាចបាត់ហើយណាចង់អស់ពលឺបាត់ហើយខ្ញុំមិននិយាយអីទាំងអស់ណាត់ខ្ញុំមកថតរូបចុងក្រោយនោះឲ្យអ្នកមកពីណាមិនដែលស្គាល់ផងថតមុនវាអត់ត្រូវ បើថតឲ្យខ្ញុំក៏ដើរភ្លៀងសិតទៅថាថតមិនកើតបើថតឲ្យសក់វែងវិញម៉ែតស៊ូដល់កដែរ ការពិតមិញ cameraman របស់ខ្ញុំថតឲ្យហ្នឹងគឺសិតតែអ្នកស្គាល់គ្នាទេអញ្ចឹងក៏ចេះតែនិយាយលេងឲ្យតែបានសើចទៅ ដោយសារតែយើងមករាំងយឺតហើយមេឃចាប់ផ្ដើមអស់ពលឺហើយមួយទៀតគឺមេឃកំពុងតែភ្លៀងទៀតមើលក្រោយខ្នងខ្ញុំនេះបាត់ក្នុងត្បែងអស់ចុំអូនោះបាត់អស់លីងអញ្ចឹងមិនសូវបានជាថតរូបទេអ្នកនរនេះកាមេរ៉ាលួចឆ្មក់ពេលថតវីដេអូអើយស្ដាយមែនទែនស្ដាយខ្លាំងតែម្ដង មួយរយៈនេះខ្ញុំអត់ដឹងថាមានរឿងអីកើតឡើងទេបានជាគេចូលចិត្តហៅខ្ញុំថាអូប៉ាអូប៉ាខ្លាំងមែនទែនហើយខ្ញុំឆ្ងល់មែនទែនមីងនៅចិត្តផ្ទះខ្ញុំគាត់ខ្វាក់ភ្នែកគាត់សរសើរខ្ញុំថាអូអូនឯងស្អាតដូចតារាកូរ៉េខ្ញុំអត់យល់ថាគាត់មិនបានគាត់និយាយពាក្យអញ្ចឹងដឹងវាប៉ះពាល់ដល់ផ្លូវចិត្តខ្ញុំអត់ឥឡូវនេះវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបងប្អូនដោយសារតែខ្ញុំអត់អត់បានធ្វើវីដេអូនឹងផងបើតែដោយសារតែឃើញថាថតវីដេអូធូររឿងស្អាតដែរអញ្ចឹងដាក់ជាវីដេអូទៅតែមុននឹងបញ្ចប់ចង់ឲ្យបងប្អូនស្ដាប់អាកន្លែង refrain នៃបទចម្រៀងរបស់ខ្ញុំបន្តិចសិនហើយបងប្អូនគិតស្ដាប់មើលទៅហើយបន្ទាប់ពីស្ដាប់បងប្អូនគិតថាគួរចេញឬមិនគួរចេញបងប្អូនក៏មើលពីក្រោមម្នាក់មួយផង ទឹកធ្លាក់តាំងយូររកស្រីជាំសានអាល័យសុគមថ្មីអ្នកកុំកន់តើើយបើអូនកាស្អែកសុងឆែបអ្នកគុំប្រង